ហេយីអានេះអត់ចង់ដើរទៅមុខសោះវៃ ខ្ញុំសុំរក្សាទៅជាមួយផងអូអីទីឡើងប្រទេសមកអញ្ចឹងអញ្ចឹងមានអឯងទៅណាដែរក្រាយកម្នាក់ឯងអញ្ចឹងខ្ញុំទៅភូមិខាងមុខនោះឯងអាគូអីខាងមុខនោះមានភូមិពីណាមកមានញៀង ជីមកដល់កន្លែងហ្នឹងដូចជារៀបព្រឺព្រឺក្បាលតែម៉េចទេមានាងមានាងអើយអើយមានាងនេះស្ងាត់ងាត់ឈឹងអញ្ចឹងខ្ញុំអញថាខ្មោចខ្មោចមែនខ្មោចនឹងឯងនេះពិតជារមើលគុណមែនសុំប្រទេសអញជីហើយនៅហ៊ានលើងអញទៀតហីហី